ីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកស្ងប់ពងទាកូនជាមួយទឹកដូងញ៉ាំគ្រឿងផ្សំខ្ញុំមានពងទាកូនទឹកដូងជីទឹកក្រហមទឹកសតទឹកក្រីក្រូចឆ្មាម្ទេសទឹកក្រូចសើចនិងរំដេងអញ្ចឹងវាចាប់ផ្ដើមលីងពងទាកូនយើងចាប់ផ្ដើមហាន់រំដេងគល់ស្លឹកគ្រៃស្លឹកក្រូចដាក់ស្ងោរបងប្អូនដៃជីកូនបាទឥឡូវយើងមកដាក់ស្ករម្សៅស៊ុបនិងអំបិលចូលជាមួយគ្នាស្រេចបងប្អូនឥឡូវទឹកត្រីកោះកុងយើងបានបុករួចរាល់ហើយណាបងប្អូនឥឡូវពងទាយើងបានឆ្អិនរួចរាល់ជាការស្អីណាបងប្អូនណែបងប្អូនបងទាកូនខ្ញុំមេតនោងអត់មេតនោងឯងបងប្អូនបងប្អូនសូមជួយបងប្អូនជួយចិត្តវីដេអូពួកនេះខ្ញុំសូមជួយចុច like subscribe និងរូបកណ្ដឹងឲ្យពួកនេះខ្ញុំមួយផងណាបងប្អូនឥឡូវសូមអញ្ជើញបងប្អូនមកហូបពួកទាកូនជាមួយគ្នាជាមួយខ្ញុំណាបងប្អូនតោះចាប់ដើមមកនេះមួយហ៎អូតំណងឯងបងប្អូនណែតំណងអត់បងប្អូនកុំយើងឯងបងប្អូនអឺបងប្អូនឲ្យឡើងហេវឡើងញីដៃនេះThank you.
Học tập cùng kia cùng với ngàn này bằng bổn. Tiệt nạc trời ơi. Kép kép. Tiệt con kia con bao nhiêu ngày bông bồn. Con kia chú đó. Tiệt. Tọc con có nhẹ sạch tiệt. Cái đông chép đồ lòm. Nhằm cho anh trai nhìn chút chút nhằm dạ. Hộp tự so soi mượt đó bà bồn mình hộp nó soi mượt đéo chạy rượm. Chụp việc liền bông bông. Bye bye. Chúc mình nơi vừa lâu cài cài tiền nè bông bông.